នមន្តគ្រប់អង្គនមស្ការព្រះសម្មាសម្ពុទ្ធមុនចូលរៀនដូចតទៅអ្នកមោទស្សៈភេកវៈតោអរហតោសម្មាសម្ពុទ្ធថ្ងៃនេះយើងចូលរៀននិរតិវិធីគេថាវិធីអក្សរសាស្ត្រអក្សរនិរតិគឺភាសាទាក់ទងរឿងភាសាវេយ្យាករណ៍អានេះវាទាក់ទងរឿងភាសាណាដូចជាភាសាខ្មែរអក្សរកកដាសរាអានថាដាណាហើយអក្សរកូកូដាសរាអានថាគាត្រូវចេះអានខ្មែរគាមិនមានអានកាទៀតទេដូចហើយកស្រាកាខស្រាខានន្តខានេះអកោស្រានន្តខាដែរហ្នឹងគឺនិរតិរបស់គេភាសារបស់គេភាសានីមួយនំមួយកាលណានេះចេះអានវិធីសាស្ត្រក្បួនសាស្ត្រអក្សរនីមួយនំមួយហើយវាស្រួលឃើញអក្សរអីក៏ចេះអានដែរអញ្ចឹងវាត្រូវមានក្បួនគេក្បួនគេហៅថានិរតិណាអ្នកនិរតិវិធីនេះយើងរៀនសភៅនិរតិវិធីនិរតិវិធីដែលខ្ញុំកណារៀបរៀងមាន3ទី1និរតិវិធីភាសាខ្មែរទី2ភាសាបាលីទី3ភាសាសៀមមាន3ភាសាភាសាខ្មែរសម្រាប់យើងនឹងឯងត្រូវចេះខ្មែរហើយហើយភាសាបាលីត្រូវចេះអានបាលីបំជាអានបាលីដូចញោមចាស់ចាស់កថាអត់ចេះអានបាលីទេមិនដឹងអានមិនទេនៅខ្ជិលមកវត្តខ្ជិលសូត្រធម៌ខ្ជិលអីអង្គុយទៅផឹកហ្នឹងទៅហ្នឹងស្រួលតែទី2ទៀតខ្ជិលដែរអង្គុយទៅលេខតាបៀអញ្ចឹងទៅហ្នឹងព្រោះគាត់អត់ចេះអានបាលីមកធ្វើអីមកអង្គុយតាមមើលគេសូត្រនឹងសូត្រអីមិនផងហ្នឹងគាត់មិនចេះដូច្នោះខ្ញុំកណាររៀបរៀងមួយចប់ហើយក៏ធ្លាប់បង្ហាត់បង្រៀនគេម្ដងហើយនៅឃើញថាឥឡូវរៀបរៀងជាឯកសារទៅទុកលោករៀនណាមិនបានមើលងាយថាអង្គណាចេះអង្គណាមិនចេះឬញាតិញោមញាចេះមិនចេះទេអាហ្នឹងគេទុកជាឯកសារមានសភាពប្រសើរជាងមិនមានហើយយើងកំពុងសិក្សានេះជានិរតិវិធីភាសាសៀមកណាសៀមនេះដើមឡើយគេហៅថាសយាមសយាមភាសាបាលីហៅថាសយាមតែបើថាភាសាថៃហៅខ្លួនគេថាសយាមតែយើងហៅថាសៀមនេះជាភាសាឬក៏ជនជាតិហៅសៀមបើប្រទេសហៅថាថៃណាប្រទេសថៃជនជាតិសៀមប្រើភាសាសៀមណាភាសាសៀមមិនមែនភាសាថៃទេណាយើងច្រឡំនិយាយហ្នឹងនិយាយថាពួកថៃមែនទេថៃគឺប្រទេសទេជាឈ្មោះរបស់ប្រទេសហើយវាថៃហៅខ្លួនគេជនជាតិថៃបើប្រទេសថៃឡែនអានោះអង់គ្លេសហៅថៃអញ្ចឹងហើយកណាឧបករណ៍ក្នុងការរៀនថៃមានប្រយោជន៍ច្រើនមួយយ៉ាងគឺយើងបីបានមើលអត្តកថាដែលគេសរសេរជាភាសាថៃនិងភាសាសៀមនឹងយើង50ថ្ងៃហៅថាភាសាថៃអស់ហើយតាមពិតហ្នឹងណាដែលគេនិយាយជាភាសាសៀមអីដីកាក៏គេក៏ត្រាច់ទុកជាភាសាសៀមនឹងឥឡូវនេះខ្វែខ្វែជុំវិញខ្លួនយើងមានប្រទេសវៀតណាមដែលរីកចម្រើនកំពុងតែរីកចម្រើនណាហើយប្រទេសថៃក៏រីកចម្រើនអាចទៅច្រើនជាងប្រទេសវៀតណាមយើងត្រូវចេះភាសាដែលរីកចម្រើនហ្នឹងឯងដើម្បីទំនាក់ទំនងក្នុងការធ្វើពាណិជ្ជកម្មក្តីទំនាក់ទំនងនិងគមនាគមន៍ក្តី
អបតោភូមិាក៏អានឹងទនេតនងខាងពធរព្រោះភូមិារីចម្រើនខាងពធរតថៃរីចម្រើនខាងសសម្ភារៈរបស់របរទាំងឡាយមានមកចេញពីថៃឲ្យច្រើនដែរតែយើងចេះថៃទៅស្រួលណាគឺសម្រាប់យើងមានរោអីទេនឹងទនេតនងគ្នាទៅវិញទៅមកណាប្រភាសានៅក្នុងលោកនេះត្រូវតែចេះណាចេះដើម្បីទនេតនងគ្នាបើគេរៀនយើងយើងរៀនគេណារៀនទាំងអស់ទៅណាបានយ៉ាងហើយណាក៏ពី3ភាសាដែរនឹងល្អហើយយើងចូលភាសាសៀមណាភាសាសៀមព្យញ្ញនៈថៃថៃហៅខ្លួនគេថាថៃដែរជនជាតិថៃប្រទេសថៃអានឹងគេហៅខ្លួនគេប៉ុន្តែនៅមួយទៀតគេហៅថាសយាមណាសយាមរដ្ឋបានន័យថារដ្ឋរបស់សៀមរដ្ឋរបស់សៀមប្រទេសរបស់សៀមថាសយាមរដ្ឋណាព្យញ្ញនៈសៀមទាំងអស់មានប្រមាណតួយ៉ាងអានកណាបានដាក់ប្រមាណប៉ុណ្ណឹងណាមានកខខខខងណាអាកនេះគេហៅឈ្មោះវាដើម្បីងាយស្រួលហៅថាកកៃដាក់ឈ្មោះវាប៉ុន្តែអសវិគឺកហ្នឹងឯងអសខទីវិខខៃខខួតខខ្វាយខខុនខរខាំងងងូទៅតាមចាញ់នេះឈ្មោះរបស់វាប៉ុន្តែឈ្មោះដើមវាគឺកខខខខងចឆឆសឆញដថថថថណតថថថថណណាបបផផផផផមយរលវសសសហលអហហ្នឹងហើយនេះគឺឈ្មោះដើមមកវាហើយចុះអសខវិច្រើននេះមិនដឹងជាខណាដែលស្រួលមានច្រឡំគ្នាហើយឬណាបើយើងអាចទៅច្រឡំបានប៉ុន្តែគេមិនច្រឡំព្រោះខទី1សំឡេងខុសគ្នាខអខទី2ខអខទី3ខខសំឡេងសកតមកវិញសំឡេងខុសគ្នាយ៉ាងគេស្ដាប់អត់ច្រឡំទេហើយសម្រាប់ក្មេងៗលំបាកក្នុងការអានអញ្ចឹងវាមិនងាយចាំគេដាក់តាំងឈ្មោះមកមួយទៀតមកកកាយទៅអូអានេះហើយកកាយអានេះហើយអីកខាយអានេះអើគេហៅចឹងទៅដើម្បីកុំឲ្យច្រឡំគ្នាហាសងគឺសងនេះអត់មានច្រឡំណាទេគណាអត់មានច្រឡំណាទេចាំមិនមែនអសមនេះក៏មិនច្រឡំដែររនេះក៏មិនច្រឡំណាដែរចេះហេតុដូចមិនដែរគេដាក់ឈ្មោះគណៈដើម្បីងាយស្រួលក្នុងការអានតែប៉ុណ្ណោះឯងវិចនាមចាំបានកកកៃអានេះកខៃកគួតកខ្វាយកខុនករកាំងងងូចឹងទៅអរពេលសម្រាប់កូនក្មេងទៀតមើលទៅវាបន្តិចអានឹងវាមិនចាំដាក់ឲ្យមានទំនួនទំនត់បတ်ភ្លេងថាបတ်ដើម្បីឲ្យក្មេងស្រួលអានជាកំណាប់កាបខ្លងថាកអើយកកៃខខៃនៃឡៅខខួតខងរៅខខ្វាយនៃខោណាខគុណគឹកខាំងអីទៅចែងទៅខរខាំងដាំងម៉ាងងួយអីទៅចារូរូវិញគេណាហ្នឹងហើយក៏មានដែរដូចខ្មែរយើងសំខាន់មានអីណាកកខខែអកូកកខខែកូអកូនខោខឹមងងាវចរចានឆោចអីចឹងទៅកណាតែងខ្លួនឯងហ្នឹងចឹងលោកមានយុត្រសន្តិញអាហ្នឹងមកកខខខងចរចរឆោឆសឆញដថដថថថណតថថថថណបបផផផផផផមអន្តិញចឹងក្បាស់ដែរណាមិនចាំបាច់ទិញកកាយទេអានោះលំបាកយូរហ្នឹងហើយក៏ក្រុមតែចាំអាស្រៈនឹង
ជួយជំនះនឹងមិនដឹងទៅស្មានណាមិនចាំទេកណានតិចអញ្ចឹងឯងណាបើរៀនតាមកណាចេះហើយណាប្រកណានអ្នករៀនមុនកណាដឹងកណាស្រួលណាមស្រួលហើយកណាក៏ប្រាប់ថាឈ្មោះប្រចាំអសចាំរៀនពេលក្រោយស្រៈ40 32តួស្រៈមានទាំងអស់អអាស្រងស្រាមានទាំងអស់32តួអាអាអីអ៊ីអ៊ឺអ៊ឺអឺនេះគូអឺអឺនេះអឺនេះផ្លែកគូលេខ0ដាក់ក្នុងវាឲ្យវានៅក្នុងលេខ0យើងគូរង្វង់មូលទី3គូរង្វង់មូលបានថាវាត្រូវការផ្លែកសំដៅវានឹងត្រូវត្រូវប្រើផ្លែកវាគេជួយគូវងមូលហើយឲ្យអាស្រៈអ៊ឺវានៅក្នុងលេខ0របស់យើងអ៊ូអ៊ូអ៊ូអេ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 អូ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 អឺអឺអេអៀអៀអឺអឺអឺអូអូអូអំអៃអៃអៃអៅអៅណាតើ32តួកណាអឺរៀបរៀងតាមលំដាប់ណយរបស់ក្រសួងអប់រំយុវជននិងកីឡារបស់ថៃណាតែបើសភាអាចារ្យប្រៀបសោកលោកប្រៀបសោកខុសពីកណារៀបរៀងបន្ទាប់ពីគ្នាក៏ដូចគ្នាដែរអាចារ្យប្រសាអលោកប្រសាដូចមាន33តួលោកក៏ថែមមួយទៀតមិនទេបណ្ណានេះមានស្តង់ដាររបស់ក្រសួងអប់រំយុវជននិងកីឡារបស់ថៃគណៈទីប្រមូលមើលថ្មីអញ្ចឹងអសអបស្រាប់ពិន្ទុមានទាំង4តួរឹររឹលឹលឹណានេះបំពេញបែបបត់ដែរអក្សរក្នុងភាសាបាលីក៏មាន33តួស្រៈក៏មាន8តួដូចតែយើងដែរព្រោះភាសាបាលីអត់មានអ្នកកនេះអង្គខកខងចឆឆឆឆញដធធធណតធធធណនឹងគឺបើអានបាលីហ្នឹងហើយពផផផមយរលវសហលអីគេនឹកហិតកណាអ្នកហិតមានអង្គដែរអង្គមានស្រៈអានេះអត់មាននឹកហិតបើយើងថែមស្រៈដើម្បីងាយស្រួលក្នុងការអានមកដាក់កខខខខងចឆឆឆញណាដាក់ថថថណតថថថណបផផផមយរលវសហលអង្គនេះព្រោះយើងថែមស្រៈអបើយើងអត់ថែមទេនៅតកខខខងហ្នឹងឯងហើយស្រៈក៏មាន8តួដូចយើងណែអអាអ៊ីអ៊ីអ៊ូអ៊ូអេអោហ្នឹងកណានឹងភាសានេះសម្រាប់បាលីអនុអ្នករៀនបាលីនឹងបានទៅជួបបាលីភាសានេះសៀមទាំង43តួនេះចែកជាជា3ក្រុមកណានទៅចាំឲ្យបានណា3ក្រុមបាទក្រុមច្រើនចាំមិនបានគង់ចាំបានអាក្រុមអាក្រុមតិចតិចដែរណាក្រុមខ្ពស់មាន11តួគឺកខឆធធផផ
សសសហនឹងមាន11តួកណ្ដាលកណ្ដាលមាន9តួគឺកចដតដតអាដតវា2ដងដតដតបបអណាកចដតដតបបអកចដតដតបបអណាមើលមកក្រុមហើយសម្រាប់សល់ប្រមាណគឺអសទៀបហើយមិនឆ្ងល់ទេហ្នឹងមិនតែងទេណាទុកឲ្យវាតែងទៅមើលអសខ្ពស់ឲ្យចាំអក្សរកណ្ដាលឲ្យចាំសល់ប្រមាណអក្សរទៀបលេខថៃក៏ដូចលេខខ្មែរដែរមានលេខ1រហូតដល់លេខ0ណាចាណាលេខ1ដល់លេខ0ណាចាំបើសល់រមៀន10វាទៅមាន11ដែរអញ្ចឹងដាក់លេខ1ដល់លេខ0នេះវាចប់ត្រឹម0នោះវិញណាហើយឡូសេសាល្បងមើលកអាកកាអានេះកអាកអ៊ីគីកអ៊ីគីកអ៊ឺគឺកអ៊ឺគឺកអ៊ូគូកអ៊ូគូកអេកេកអេកេកអេកេកអែចែកអ៊ូគូកអ៊ូគូកអកកកអកកអឺកើកអឺកើកអៀកកៀកកអៀកៀកអឺកឿកអឺកឿកអ៊ូកួរកអ៊ូកួរកអាំអាំកអៃកៃកអៃកៃកអៅកៅអានេះអានថារឹស៊ីរឹស៊ីរឹរឫសีฤษีพฤษภาคมฤษีสัพพาคมพฤษภาคมឈ្មោះវណ្ណយករបស់គេគឺមានម៉ៃអេមេថូមេត្រីមេចតវាទាំងអស់មាន4ប៉ុន្តែវាអាចមានប្រែច្រើនជាងនោះនៅដូចជាម៉ៃតៃខូម៉ៃឋានដខាតម៉ៃហានអាកាតមាន3ថែមមកទៀតយើងខ្ញុំកណាបន្ថែមឲ្យដើម្បីងាយស្រួលក្នុងការរៀនណាហ្វឹកហាត់អានក្រុមអក្សរខ្ពស់ដែលមាន no នៅខាងចុងណាខខ្ពស់ណាសំខាន់ចឹងតឡើងចលេងខ្ពស់ខាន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 ឆាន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 ឋានឋានឋานឋานឋานผ่านผ่านผ่านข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 านฉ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 านฐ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 านผ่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 านนั่นมี3อันนี้สะเล็งขั้วการอะไรจะอานาสอคอให้อะไรสะเล็งขั้วมีทั้งอ11ตัวนะបងយើងចេះអានខុសហើយអក្សរទី10នេះវាទៅតាមនឹងឯងយល់ទេណាដល់ហ្វឹកហាត់អានក្រុមអក្សរកណ្ដាលដែលមានអក្សរណូនប្រកបនៅខាងចុងម្ដងសកកមានកណ្ដាលមានអត់មានទាំង5សំឡេងនេះកានកានកានអានេះមិនទៅកាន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 ចាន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 ច
ានចានដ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 ានអាន3សិនមកដានជប់ដាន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 អានពីរជាងក្រោយដាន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 ចាំទៅដាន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 ជាអានសកអសប្រហែលក៏ដូចទៅគ្នាហ្នឹងហើយតើណាអានេះទៅហ្វឹកហាត់យូរទេអារឿងសម្លេងមិននេះទេណាហ្វឹកហាត់ស្ដាប់ស្ដាប់ហ្វឹកហាត់សូត្រតាមមិនងាយចេះដល់សោះទៀបសោះទៀបមានអសអីជាប្រធានអ្នកអីណាណូមានសោះខជាប្រធានអីសោះខនោះចាខដើមក្បាលវាគឺខខ្វាយនឹងកដាខាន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 ងានងានមែងានឲ្យត្រូវងានងានងានឆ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 ានឯងចាំកណ្ដាលសូត្រដូចជាប់3តួសិននេះចាំថាតាមអញ្ចឹងវាស្ដាប់មិនកើតណាអាចថាប្រុងនេះមិនលឺសំឡេងកណ្ណាអាឆាននេះសង្កត់ពេកហើយឆានមកអីក៏ឆក់ខាងទីប្រាមិនអាធម្មតាមកអីវាទៅក៏ឆក់យ៉ាងហ្នឹងឆាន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 ចូលតាម3សិន3សិនឆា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 នសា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 នចាំកឆអាអាម៉ៃនេះកឆណាវាលើខានខានខានអាចឹងបានចានេះមកចាប់បាត់ហើយអញ្ចឹងហ្វឹកហាត់ប្រកបជាមួយនឹងវណ្ណយុកដែលមានភឿញញ្ញៈនៅខាងចុងទៀតហើយអានេះអានេះអានេះប្រកបបែបថៃចានខ្ញុំសុសេចោចានចោចានសរៈអាសរៈណូណូចានចានមិនគេប្រកបបែបថៃណាចានម៉ៃអេកចោចានចោចានស្រៈអាស្រៈអាណូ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 ចានចានចានម៉ៃអេកចានចានម៉ៃអេកចានចានចានខ្ញុំសរសេរខ្ញុំសរសេរចោចានចោចានស្រៈអាស្រៈអាណូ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 ចានចានចានไมโทจานจานไมโทจานទៀតจานจอจานจอจานสระอาสระอานอนหนูนอนหนูจานจานจานไมจะไอ้เกนี่ไมตรีฮะครับจานไมตรีจานจานไมตรีจานจอចានចោចានស្រៈអាស្រៈអាណូនូណូនូចានចានចានមិនចតវាចាចោមិនចតវាចានគួរណែលេខពោះលេងទៅជាលេខពោះចានមិនចតវាចានចានមិនចតវាចានចានចប់ចាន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 ច
ចាំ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 អើ4លេខ5មកសាច់តលេងរួចបាទវិញចាំទាន់ចានចាន់ចាចានចាន់ចានចានចាន់ចាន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 អត់ទាន់ធ្វើម៉េចមិនទាន់អីតែយូយូពីវិឆ្នាំចេះអានរបស់ថៃមួយថ្ងៃសរុបត្រូវចេះ3កន្លែងទី1ជញ្ជជាអ្នកសៀមមាន43តួតើមើលចាំអានេះអសកនេះសខនេះសខសខខខងចចចដឹងឲ្យវាចាំអានេះសវៃនេះហាសវៃទី2ចាំស្រៈ32តួអាអាអ៊ីអ៊ីហ្នឹងចាំគណៈទី3ចាំសំលេងសៀមទាំង44តួនេះបែងចែកជា3ក្រុមបានណាក្រុមនេះទី3ទី4ឈ្មោះវណ្ណយោគវណ្ណយុទ្ធម៉ែអេមិនធំមិត្រីមិចតវ៉ាមានទាំង6ឲ្យចាំប៉ណ្ណឹងបានហើយណាប៉ណ្ណឹងបានហើយណា4កន្លែងណាសំខាន់សំខាន់4កន្លែងលេខមិនចាំក៏បានដែរណែរៀបវាកោពីតែទៅហ្នឹងសរសេរផងទន្ទិញផងសរសេរផងទន្ទិញផងចាំហ្នឹងចាំឡើងហើយថាកោះហ្នឹងទៅសាប់អត់ខេចាំ